าโจลมาโดนในกรมหุ่นเทียมโรงอายุชีวิตน้องนุ๊กกรมหุ่นไมนูไลท์ที่กรมหุ่นมุ้ยน้องจมน้องกรมหุ่นเทียมโรงอายุชีวิตเซียนนั้นยังเคยท่าเมียนกาซับไซជាសាធារណៈកាន់តែច្រើនឡើងពីសំណាក់ក្រុមហ៊ុនធានារ៉ូនឹងអស់ជូនដល់សាធារណជនអំពីអត្ថប្រយោជន៍នៃធានារ៉ូដើម្បីការការពារសុខភាពផ្នែករបស់ប្រជាពលរដ្ឋយើងបន្ថែមលើនោះក្រុមហ៊ុន Manulife ក៏ដូចជាក្រុមហ៊ុនធានារ៉ូដទៃទៀតដែលជាសមាជិករបស់សមាគមធានារ៉ូកម្ពុជាបានរួមចំណែកយ៉ាងសកម្មក្នុងការជួយជ្រោមជ្រែងអនុវត្តនៅសកម្មភាពនានារបស់សមាគម